សូមលំអរកាយគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនត្រឹមតែមានសមត្ថភាពក្នុងវិស័យសិល្បៈតារាចម្រៀងទាំងនេះមានចំណេះដឹងមិនធម្មតាធ្លាប់តែលើកឡើងពីសមត្ថភាពរបស់តារាស្រីទាំងនេះក្នុងវិស័យសិល្បៈប៉ុន្តែមិនដឹងទេថាតារាស្រីទាំងនេះក៏មានចំណេះដឹងនិងសមត្ថភាពក្នុងផ្នែកអប់រំមិនធម្មតាដែរខាងក្រោមនេះជាសិល្បៈករណីទាំង7រូបមិនត្រឹមតែមានសមត្ថភាពក្នុងវិស័យសិល្បៈប៉ុណ្ណោះទេថែមទាំងមានការសិក្សាខ្ពស់ថែមទៀតផងទី1តារាសម្ដែងមានសូនីតាបានបញ្ចប់បរិញ្ញាបត្រផ្នែកធនធាននិងហិរញ្ញវត្ថុពីសាកលវិទ្យាល័យពីរប្រៃនិងបរិញ្ញាបត្របញ្ចប់ការសិក្សាផ្នែកគ្រប់គ្រងពាណិជ្ជកម្មពីសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជា2ពិធីការនីឌួងសូនីតាបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកគណនេយ្យពីសាកលវិទ្យាល័យជាតិគ្រប់គ្រងនិងបានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងទូទៅពីសាកលវិទ្យាល័យវិលប្រៃផងដែរទី3តារាចម្រៀងសពពិសីបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសពីវិទ្យាស្ថានភាសាបរទេស IFL 4តារាសម្ដែងផិនសូដាលីបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកឌីហ្សាញជាន់ខ្ពស់ពីសាកលវិទ្យាល័យលីមកុងវិញទី5ពិធីការនីសពសុមាវតីបានបញ្ចប់បរិញ្ញាបត្រផ្នែកគ្រប់គ្រងសន្តានគារពីសាកលវិទ្យាល័យណតតុនទី6តារាសម្ដែងកែវស្រីនាងបានបញ្ចប់បរិញ្ញាបត្រផ្នែកអក្សរសាស្ត្រអង់គ្លេសពីសាកលវិទ្យាល័យបញ្ញាសាស្ត្រទី7តារាសម្ដែងឈិតសុជាតាបានបញ្ចប់បរិញ្ញាបត្រផ្នែកគ្រប់គ្រងសន្តានគារនិងទេសចរពីសាកលវិទ្យាល័យជាតិគ្រប់គ្រងបាទអស់លោកអ្នកនាងកញ្ញាជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងតារាទាំង7ឌួងដែលទទួលបាននៅការសិក្សាខ្ពង់ខ្ពស់ផងដែរបាទ